Welcome back to my English lesson. Today I'm gonna tell you about as if and as though. So let's get started together. So today we gonna learn about as if and as though, right? As if and as though. So what is the difference between as if and as though? It has no difference in meaning and also uses. So we can use as if or as though. ចឹងថ្ងៃនេះយើងសិក្សាពី as if និង as though. As if និង as though ហ្នឹងវាជា conjunction ហើយឆ្នប់ណាថ្នាក់ពាក្យវាជាឆ្នប់ជា conjunction ហើយវាអត់មានភាពខុសគ្នាទេរវាងពាក្យ as though និង as if នេះហើយយើងត្រូវចំណាំថាគេប្រើវាដើម្បីអី Why do we use these conjunctions ចឹងយើងប្រើ conjunction ហ្នឹងដើម្បីនិយាយអំពីអ្វីដែលផ្ទុយជាមួយនឹងការពិតណាហើយយើងមើលអត្ថន័យរបស់វាមានន័យថាម៉េច as if ឬក៏ as though អត្ថន័យរបស់វាមានន័យថាធ្វើមើលតែឬក៏ហាក់បីដូចជាធ្វើមើលតែឬក៏ហាក់បីដូចជាខ្មែរយើងច្រើននិយាយថាណែឯងថាឲ្យខ្ញុំមើលធ្វើមើលតែណែឯងនឹងជាចវាយខ្ញុំណាធ្វើមើលតែណែឯងជាតកែខ្ញុំណាចឹងយើងមើលឧទាហរណ៍ហើយនឹងការប្រើប្រាស់កិរិយាសព្ទនៅក្នុង tense អីគេណាមើលឧទាហរណ៍ he acts as if he were my boss. Okay. ឬក៏យើងនិយាយថា he acts as though he were my boss. Okay. As if he were my boss. ចឹងយើងមើលឧទាហរណ៍ពីរនេះពាក្យ as if និង as though អត្ថន័យរបស់វាដូចគ្នាហើយការប្រើប្រាស់ tense តែចាំថាបើសិនជាអាខាងមុខវាជាបច្ចុប្បន្នកាលវាជាបច្ចុប្បន្នកាលជា present simple ខាងក្រោយវាត្រូវតែជា past simple អូខេបងតាមតាន់ present simple អាខាងនេះគឺត្រូវតែប្រើ past simple ហើយកិរិយាសព្ទ to be គ្រប់ប្រធានទាំងអស់គឺយើងប្រើ were ណាអត់ប្រើ was ទេសួរថាមូលហេតុអីបានអញ្ចឹងពីព្រោះគេនិយាយអំពីការមិនពិតដែលផ្ទុយទៅនឹងការពិតនេះឥឡូវយើងមើលជាក់ស្ដែងមក he acts as if he were my boss គាត់ធ្វើមើលតែគាត់នឹងជាតកែរបស់ខ្ញុំអញ្ចឹងគាត់នេះមិនមែនជាតកែរបស់ខ្ញុំទេអញ្ចឹងហើយបានជាគេប្រើ past tense បើទោះបីជាគេនិយាយនៅក្នុង past tense ក៏ដោយប៉ុន្តែ situation ហ្នឹងគឺនិយាយពី present situation ទេណាបើយើងនិយាយតាមភាសាវេយ្យាគេហៅ subjunctive verb កិរិយាសព្ទដែលនិយាយដែលវាខុសពីប្រធានរបស់ខ្លួនណាប៉ុន្តែវាពាក់ព័ន្ធទៅនឹង present situation ទេណា subjunctive verb ណាគឺកិរិយាសព្ទដែលនិយាយផ្ទុយពីការពិតនិយាយការមិនពិតនឹងឯងណាចឹងតែចាំបើកិរិយាសព្ទ to be គឺយើងប្រើ verb គ្រប់ប្រធានទាំងអស់ I we you they he she it វាយើងប្រើ verb ណាវានៅបន្ទាប់ពី as if as though អូខេចឹងបើខាងមុខ present simple អានេះ past simple He acts as if he were my boss យើងអាចនិយាយថា he acts as if he was my boss បានទេណាព្រោះវាតាក់ទងទៅនឹង subjunctive verb ទី2យើងគ្រាន់តែដូរពី as if as though ទេអត្ថន័យវាដូចគ្នា he acts as though he were my boss គាត់ធ្វើរឹកមើលតែគាត់នឹងជាតកែរបស់ខ្ញុំអញ្ចឹងណាធ្វើមើលតែឬក៏ហាក់បីដូចជាឥឡូវយើងចូលដល់របៀបមួយទៀតដែលយើងប្រើនឹងដដែលប៉ុន្តែកាលខុសគ្នា she blame me
she blamed me as if she had been my boss អូខេឧទាហរណ៍មួយនេះគឺវាគ្រាន់តែខុសប្លែកទៅនឹង tense តែប៉ុណ្ណោះបើសិនជាអាខាងមុខគេប្រើអតីតកាលអាខាងនេះត្រូវប្រើ past perfect past perfect មានទម្រង់បែបម៉េចគឺ had បូកនឹងកិរិយាសព្ទខ្ទង់ទី3ឬក៏យើងនិយាយថា past participle អូខេ she blamed me as if she had been my boss នាងបានស្ដីបន្ទោសឲ្យខ្ញុំហាក់បីដូចជានាងជាតកែរបស់ខ្ញុំចឹងប៉ុន្តែអានេះគឺនិយាយពី situation នៅក្នុងអតីតកាលបាទលើនេះមានន័យថានិយាយពី situation នៅក្នុងបច្ចុប្បន្នយើងមើលទៅលើប្រយោគសំខាន់ហ្នឹងគេប្រើកិរិយាសព្ទបច្ចុប្បន្នអាក្រោយ as if ប្រើ past simple ដល់ពេលអាប្រយោគសំខាន់នេះប្រើ past simple អាខាងក្រោយ as if ឬក៏ as though យើងប្រើ past perfect ឃើញទេប្រើ past perfect she blamed me as if she had been my boss អូខេនេះមានលក្ខណៈប្រើប្រាស់ចំនួន2 tense នឹងពេលដែលយើងនិយាយអំពីផ្ទុយទៅនឹងការពិតណាពេលដែលយើងនិយាយផ្ទុយទៅនឹងការពិតគឺយើងប្រើ2 tense ហ្នឹងណា present simple ខាងក្រោយ as if ប្រើ past simple ខាងមុខ past simple ខាងក្រោយនោះប្រើ past perfect ប៉ុន្តែក្នុងករណីមួយដាច់ពីនេះដែលនិយាយមិនមែនចូលទៅក្នុងលក្ខខណ្ឌផ្ទុយពីការពិតទេគឺនិយាយពី general idea គំនិតទូទៅគឺយើងអាចប្រើកាលណាមួយក៏បានដែរណាកាលណាក៏បានដែរឥឡូវយើងមើលឧទាហរណ៍ខាងលើដដែលខ្ញុំលើកឧទាហរណ៍ខាងលើដដែល he asks as if he has finished the work ខាងនេះណាគាត់ធ្វើមើលតែហាក់បីដូចជាគាត់បានបញ្ចប់ការងារហើយអញ្ចឹងយើងមើលប្រយោគនេះតើគេប្រើកាលអីមិន present perfect អីហ៎ present perfect ដល់ពេលអានេះប្រើ present simple វាផ្ទុយពីអាខាងលើអាខាងលើបើនិយាយផ្ទុយពីការពិត present simple មក past simple ប៉ុន្តែអានេះគេមិននិយាយចូលក្នុងលក្ខខណ្ឌផ្ទុយពីការពិតទេគឺយើងនិយាយពីលក្ខខណ្ឌទូទៅណាលក្ខខណ្ឌដែលខុសពីការពិតណាគាត់ធ្វើមើលតែគាត់បានបង្ហើយកិច្ចការងារហើយអញ្ចឹងយើង imagine ថាប្រហែលជាគាត់ហើយឯបានតែគាត់ធ្វើរឹកអញ្ចឹងតោះនេះអញ្ចឹងគេមិននិយាយពីផ្ទុយពីការពិតទេ we don't talk about the contrary to fact meaning we talk about general ideas so either tense is used អញ្ចឹងប្រើកាលណាមួយក៏បានដែរប៉ុន្តែយើងមើលវាដែរណាបើសិនអានេះ present អានោះក៏ present ដែរប៉ុន្តែមិនបែងចែកថា present អីទេណា present continue present simple present perfect continue អីចឹងទៅដល់ពេលអានេះ past simple អានោះទៅ past ដែរទៅណាគេហៅថា parallel ឲ្យវាទៅ parallel tense មិន parallel ឯគេហៅ I'm sorry យើងប្រើប្រាស់ឲ្យត្រូវគ្នាណាឲ្យ tense ហ្នឹងវាត្រូវស្តង់ដារជាមួយគ្នាបើសិនជា series past យើងប្រើ series past series present គឺ series present អីចឹងទៅណាឲ្យវាសមស្របគ្នាអញ្ចឹងណាអញ្ចឹងសរុបមកវិញមេរៀនខ្លីប៉ុណ្នេះគឺតាក់ទងទៅនឹងពី as if និង as though as if និង as though វាជា conjunction ដែលហៅថាឆ្នាប់ហើយអត្ថន័យរបស់វាធ្វើមើលតែឬក៏ហាក់បីដូចជាលក្ខណៈនៃការប្រើប្រាស់គឺនិយាយផ្ទុយទៅនឹងការពិតវាមានលក្ខណៈ2ត្រូវសម្គាល់ទី1បើ present simple ខាងមុខ
ខាងក្រោយ as if ឬក៏ as though ប្រើ past simple បើខាងមុខជា past simple ខាងក្រោយ as if ឬក៏ as though ប្រើ past perfect អាហ្នឹងនិយាយផ្ទុយពីការមិនពិតអានេះគឺនិយាយពីស្ថានភាពបច្ចុប្បន្នទេណាដល់ពេលអានេះស្ថានភាពអតីតកាលលក្ខខណ្ឌមួយទៀតដែលយើងមិននិយាយផ្ទុយទៅនឹងការពិតទេគឺយើងនិយាយពីគំនិតទូទៅអញ្ចឹងក្រោយ as if ឬក៏ as though យើងប្រើកាលណាមួយក៏ដោយផ្អែកទៅលើកាលខាងមុខដែលយើងប្រើបើ present រត់ទៅ present ស្របគ្នាអញ្ចឹងទៅ